សំអាងលើហេតុផលមួយដែលមីស៊ីបានប្រាប់បាសេឡូណាកុំតាន់អាលសបាយអូព្រោះមានការងារត្រូវធ្វើបន្តទៅទៀតលីអូនីលមីស៊ីបានលើកឡើងថាបាសេឡូណាមានការងារធ្វើទៀតនៅលើទឹកដីអានហ្វីលថ្មីត្បិតតែជើងទី1នៅក្នុងផ្ទះខ្លួនឯងបានយកឈ្នះដោយលទ្ធផល 3-0 នៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ប្រត់ក៏ដោយជើងខ្លាំងអាសង់ទីនដែលជាអ្នករកបានក្របបាល់2ក្របដែលជាការតាត់បាល់ free kick ចម្ងាយ32ម៉ែត្រខណៈដែលក្របទី2រូបគេជាអ្នករកបានដដែលដែលហើយក្របបើកឆាកធ្វើបានដោយកីឡាករស្វារេសរឿងអពុទ្ធហេតុវានឹងអាចកើតឡើងពីសំណាក់ Liverpool ដើម្បីមានឱកាសឡើងទៅវគ្គផ្ដាច់ប្រត់ជាថ្មីម្ដងទៀតនៅថ្ងៃអង្គារសប្ដាហ៍ក្រោយបើទោះបីជាឈ្នះច្រើនក្របបែបនេះក្ដីតែ Messi បានបង្ហាញការព្រួយបារម្ភថាពួកយើងប៊ីសនឹងរកបានក្របបាល់ទី4នៅចិត្តចប់ការប្រកួតទៅហើយ3-0វាគឺជាលទ្ធផលដ៏ល្អមួយក៏ប៉ុន្តែមិនទាន់ច្បាស់លាស់នោះទេព្រោះពួកយើងត្រូវត្រឡប់ទៅលេងនៅក្នុងកីឡាស្ថានដ៏អស្ចារ្យមួយដែលមានអ្នកគាំទ្រដ៏ខ្លាំងក្លានៅគាំទ្រពីក្រោយរបស់ក្រុមពួកគេការប្រកួតជើងទី2សម្រាប់ក្រុមទាំងពីរនឹងត្រូវលេងនៅថ្ងៃទី7ខែឧសភានៅក្នុងកីឡាស្ថានអានហ្វីលនៃប្រទេសអង់គ្លេសបាទនេះគឺជាព័ត៌មានទី1ខ្ញុំជូនព័ត៌មានទី2ពីក្របយកមិញធ្វើឲ្យមេស៊ីរកបាន600ក្របឲ្យបាសេឡូណា FC បាសេឡូណាមានប្រៀបក្នុងការឡើងទៅវគ្គផ្ដាច់ប្រត់ Champions League នៅរដូវកាលនេះក្រោយពីយកឈ្នះ Liverpool ភ្លុកទឹកភ្លុកដីដោយលទ្ធផល 3-0 អតីតកីឡាករ Liverpool កីឡាករ Suarez គឺជាបេក្ខភាពរកបានក្របបាល់ដំបងឲ្យម្ចាស់ផ្ទះ FC Barcelona នាំមុខមួយក្របនៅវគ្គទី1នៅនាទី26ខណៈដែលវគ្គទី2 Suarez ដដែលបានបង្កើតឱកាសឲ្យ Messi សុទ្ធមួយក្របនៅនាទី75លុះរហូតទៅដល់នាទី82 Messi បានតាត់បាល់ free kick ចម្ងាយ32ម៉ែត្រយ៉ាងអស្ចារ្យឲ្យ Barcelona នាំមុខដោយលទ្ធផល 3-0 ក៏ដូចជាឈ្នះការប្រកួតនេះផងដែរមេស៊ីប្រើរយៈពេល14ឆ្នាំដើម្បីសុទ្ធបាន600ក្របឲ្យបាសេឡូណាក្នុងនោះដែរគ្រាដំបូងរបស់គេកើតឡើងនៅខែឧសភាឆ្នាំ2005តទល់ជាមួយនឹងអាបាសេតេកីឡាករសញ្ជាតិអាសង់ទីនរូបនេះរកបានក្របបាល់ពីការតាត់បាល់ free kick ចំនួន8ដងច្រើនជាងកីឡាករដទៃទៀតនៅលីកធំធំទាំង5នៅអឺរ៉ុបផងដែរបាទសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានរបស់យើងខ្ញុំ